តើនៅថ្ងៃ Valentine រវាងសាច់អាំងមួយថាសហើយនិងផ្កាមួយបាច់តើបងយកវិញណា? អូនថ្ងៃ Valentine ទាំងមូលបងប្រកាសតែយកផ្កាយ មែនទេបង? Yes. បងខ្ញុំចង់សួរបងមួយថានៅថ្ងៃទី14កុម្ភៈខាងមុខនេះតើកាដូអ្វីដែលបងគិតថាល្អបំផុតសម្រាប់បង? នៅថ្ងៃ14កុម្ភៈនេះកាដូដែលល្អសម្រាប់ខ្ញុំនោះគឺខ្ញុំចង់ឲ្យក្រុមគ្រួសារខ្ញុំមានសុភមង្គលហើយកូនខ្ញុំរៀនបញ្ញាវាងវៃនិងជាឆ្លាត។ ចាបងចង់សួរបងថាចេះរាល់ថ្ងៃហ្នឹងបងគិតថាបងស្រឡាញ់ខ្លួនឯងដល់កម្រិតណា? ចារាល់ថ្ងៃហ្នឹងខ្ញុំស្រឡាញ់ខ្លួនឯង70%សម្រាប់30%ទៀតខ្ញុំទុកឲ្យគ្រួសារខ្ញុំនិងកូនខ្ញុំនិងមិត្តភ័ក្តិនៅជុំវិញខ្លួនរបស់ខ្ញុំ។ ចាបងអរគុណច្រើនបងខ្ញុំចង់សួរបងថាក្នុងនាមបងជាស្ត្រីតើបងយល់យ៉ាងណាដែរសម្រាប់ថ្ងៃទី14កុម្ភៈខាងមុខនេះ? ក្នុងនាមខ្ញុំជាស្ត្រីខ្ញុំចង់ឲ្យស្ត្រីគ្រប់រូបស្រឡាញ់ខ្លួនឯងនិងស្រឡាញ់ថែទាំសុខភាពខ្លួនឯងផង។ តើនៅថ្ងៃទី14កុម្ភៈពួកគាត់ថានៅមួយណាគេដែលសប្បាយជាងគេ? នៅថ្ងៃទី14កុម្ភៈនេះខ្ញុំគិតថានៅជាមួយក្រុមគ្រួសារសប្បាយជាងគេនៅក្នុងជីវិតរបស់ខ្ញុំ។